สมจุนเรืองเนตาตัวสลังเนตาดาลปูกาสำคัญจิงเกเนกน้องสังกัดตรังเลสรกกมปงแรงคัดกมปงฉนังคือเนตาตัวสลังนึ่งจมติวศพเนตานุเมียนรูปีรูปจีเพ็ดปลอมมวยรูปจีเพ็ดใส่มวยมีนมกบายช่อรวมคณีบันตัดเนตาเพ็ดเพราะชมูตัวสลังงี้สะจิกแหลงเมืองสไลตีจะวายสรกปรูมีนเนตาไอเตียดโดยเจี๊ยเนตาทวีสรกเนตาสลาตันนี้จะดามเจี๊ยจำดอกพองไอเนตาเพ็ดใสชมูจมติวศพรูปเนตาตั้งปีอัดมีนบุกบัจอรจนะเอาไว้เซมเซนตีก็การรูปเรียงในเนตาตั้งปีนี้หลังอาศัยเนสร็อกบ้านไรประกาศเนียตั้งคำบ่าวรุลีหยกมอกหายหยกทมอโต้ทมหมกดำเรียบจิตดำหลังอาเมียนรูปเรียงมุยมุยตุ่มหุ่มปันคลุ้นกระบายอย่างทมตีกันไล่เนตาตั้งปีนู้อัดเมียนขตอมตีกินเนื้อกันด้าวิลรีบหนึ่งใดตรองจังแก่พนมตรังเอลภูมิเพื่อขังกาดหายใบมกเตติขังหลักสอบทั้งนี้มีนกลมหรือใสไปมวยกลมอย่างทมโตเตอร์กรอบไปเลยเนตตาแตงปีนูไอขังมกมีนตีวิลส์อาร์ตจำนวนประมาณบุญจุงสมาคเนียมาย่างเตียดแบบแผนได้หนึ่งเทเบิลเนตตาหนูกิจร้านแต่เทเบิลในขนมไข่เจ๊รอชนำดำใบบูงสูงสมตะเพียงนึ่งสมอ้อยบานเสกได้สอกกำอ้อยมีนจึงงื้อดำกัดมนุษย์นึ่งสัตว์ปีหันะปิธีเรียบเปลิกาล้างเนตาบนดำบงเตอร์ไรประกาเนสร็อกยกตะเต็งเครื่องดังไหวเซมเซนมีนสมปดอาวกูมอนสราจิตดำนึ่งเครื่องจังหันประกินประสังบานหายตึบนิมนต์ประสงค์ទៅចម្រើនព្រះបរិត្តលុះប្រកឡើងគេនិមន្តព្រះសង្ឃទទួលផតតាហារួចបញ្ជាន់រូបសំឡងប្រុសឈ្មោះលាញ់នៅភូមិសំរោងអ្នកសំឡងស្រីឈ្មោះយាអៅនៅភូមិព្រែកតដោកជាដំបងគេឲ្យអ្នកលេងភ្លេងកែរហូតដល់ភ្លេងអំទូកជាទីបំផុតឯគ្រឿងដង្វាយមានគោ1មាន់ស្ងោរ1ស្រា1ដបស្លាធរ1គូអង្ករ1ចានទៀនស្ដើងក្របីដោតពីលើអង្ករ1ប្រាក់2កំប៉ុង2រៀលបើមានធ្វើការបួងសួងសុំទឹកភ្លៀងផងអ្នកភ្លេងត្រូវលេងទាល់តែភ្លៀងធ្លាក់ចូលខ្លួនទើបឈប់ហើយបើមានពិធីសុំឲ្យបាត់រោគព្យាធិសត្វពិហនៈវិញគេត្រូវធ្វើសង្ឃឹក1មានធ្វើរូបមនុស្សប្រុសស្រីកាន់ដាវលំពេងដាក់ពីក្រោយរូបគោក្របីមាន់ទាឆ្កែឆ្មាដាក់ពីមុខនៅតាមរបៀងសងខាងសន្ធឹកគេដាក់គ្រឿងដង្វាយគឺមាន់បាយសម្លឯស្រូវអង្ករគេដាក់នៅកណ្ដាលគេឲ្យភ្លេងលេងតាំងពីម៉ោង12ថ្ងៃត្រង់រហូតដល់ម៉ោង4រសៀលទើបរូបអ្នកទាំងពីរប្រុសស្រីព្រមទាំងភ្លេងនាំគ្នាដង្ហែសន្ធឹកនោះទៅចោលនៅទីវាលពោកណ្ដាលរួចហើយត្រឡប់មកវិញជាការបង្ហាយកិច្ចអ្នកតានោះសែបសោយតែគូមន់ស្រាជាអាហារអំពីប្រណិប័តអ្នកតាតាមឮចាស់ដំណាលតតគ្នាមកថាយូរណាស់មកហើយនៅភូមិត្រងិលនេះមានសត្វពីហនៈក្របីគូជាដើមកើតជំងឺឈឺស្លាប់រងគៀសរងគាយពេញភូមិតែម្ដងវេលានោះមានមនុស្សម្នាក់ឈ្មោះត្រកគាត់ត្រូវបានស្លាប់គោអស់មួយនឹមដែរដោយសារតែជំងឺនោះគាត់បែកគំនិតចេញជួញក្រមាម្ដងបំណងថាក្រែកបានចំណាញ់ប្រាក់កាសនឹងយកទៅទិញគោតឹមប្រើតទៅទៀតតាត្រកនោះយកក្រមាទៅលក់ឲ្យស្រុកសាច់ប្រៃកំពុងលែងដដែលលុះលក់អស់ស្រេចក៏គិតថាស្អែកឡើងនឹងវិលទៅកាន់លំនៅវិញក្នុងវេលាយប់នោះគាត់យល់សុបិនឃើញគេមកប្រាប់ថាតាឯងយកខ្ញុំទៅដាក់ឯភ្នំត្រងិលស្រុកតាឯងផងខ្ញុំនឹងធ្វើឲ្យស្រុកតាឯងបានសេចក្តីសុខសប្បាយឲ្យឈប់មានជំងឺដំកាត់ដូចមុនៗទៀត
ព្រោះស្រុកតាឯងមិនមានអ្នកណាធំជាងខ្ញុំទៀតទេងារខ្ញុំជាខ្លាំងមឿងស្ដីទីអភិបាលស្រុកព្រមទាំងប្រពន្ធខ្ញុំឈ្មោះជំទាវសុកក៏មានងារសក់ធំដែរយើងនៅនឹងដើមជ្រៃធំនេះតាត្រកភ្ញាក់ដឹងខ្លួនឡើងមានសេចក្តីត្រេកអរហើយទៅនិយាយបន់ស្រន់ដើមជ្រៃនោះថាសូមលោកតាអញ្ជើញទៅភ្នំត្រងើលជាមួយខ្ញុំលុះចិត្តដល់ស្រុកខ្ញុំខ្ញុំនឹងទៅមុនដើម្បីហៅអ្នកស្រុកឲ្យមកទទួលលោកឲ្យសមតាមស័ក្តិលោកជាធំនិយាយបវរណាស្រេចកាលណាតាត្រកក៏ត្រឡប់ទៅស្រុកវិញលុះបានទៅដល់ទួលស្លឹងគាត់បន់ស្រន់ម្ដងទៀតថាសូមលោកតាអញ្ជើញឈប់នៅទីនេះសិនចុះចាំខ្ញុំទៅនាំមនុស្សពីភូមិមកទទួលលោកតាគាត់ចូលទៅដល់ភូមិក៏បបួលអ្នកស្រុកទៅទទួលលោកតាអ្នកស្រុកទាំងអស់ព្រមទាំងពួកភ្លេងក៏នាំគ្នាមកតាមតាត្រកដល់ទួលស្លឹងហើយក៏និយាយបន់ស្រន់ទៀតថាសូមលោកអញ្ជើញទៅកាន់ភ្នំត្រងិលចំណែកមនុស្សខ្លះត្រូវចាត់ទៅធ្វើកន្លែងចាំនៅត្រង់ចង្កេះភ្នំត្រងិលជាស្រេចដូចនេះហើយទើបសន្មតថាអ្នកតាទួលស្លឹងលុះទៅដល់ចង្កេះភ្នំត្រង់កន្លែងដែលគេរៀបចំនោះគេក៏បានរៀបឲ្យប្រគំភ្លេងឡើងម្ដងទៀតគ្រានោះក៏ស្រាប់តែអ្នកតាចូលជន់រូបតាត្រកជាខាងក្រោយតមកក៏ចេះតែជន់រូបតាត្រករហូតតាត្រកចាស់ជរាតាំងពីនោះមកអ្នកតានោះមានឫទ្ធិអំណាចណាស់បើអ្នកស្រុកប្រាថ្នាយ៉ាងណាយ៉ាងណាហើយបានទៅបន់សុំសឹងបានសម្រេចដោយប្រាថ្នាទាំងអស់គូចាប់អារម្មណ៍អំពីការអស្ចារ្យមួយគឺគូដែលគេដាក់ដោតដង្វាយអ្នកតានោះលុះដល់ពេលអ្នកតានោះចូលជន់រូបក៏ស្រាប់តែវាដើរមកកាន់ទីកន្លែងមិនជន់រូបនោះឯងឥតមានគេដឹកនាំមកសោះមកដល់ហើយឈរត្រឹងពីមុខរូបសំឡឹងឯរូបសំណឹងកំពុងជន់នោះគ្រាន់តែយកទឹកទៅប្រោះលើគូក៏ដួលស្រាប់ស្លាប់មួយរំពេចតែម្ដងការស័ក្តិសិទ្ធិនេះគេឃើញតាំងពីតាត្រកនៅរស់រហូតដល់តាត្រកស្លាប់លុះតាត្រកស្លាប់ទៅអ្នកតាក៏ចាប់ចូលជន់រូបតាហ៊ីងដែលត្រូវជាកូនតាត្រកតមកទៀតផុតពីតាហ៊ីងក៏ចូលទៅជន់រូបតាអនដែលត្រូវជាកូនតាហ៊ីងទៀតលុះតាអនបែកទៅនៅភូមិសំរោងក៏ចូលទៅជន់រូបតាឡុញជាកូនតាអនរហូតមកដល់សពថ្ងៃនេះរីឯរូបស្រីក៏ជន់តកូនតចៅដូចគ្នាដែរគឺដំបងចូលជន់រូបយាយកែវហើយបន្តបន្ទាប់មកយាយម៉ៅយាយសួនយាយឪអ្នកតានោះពីដើមបានពូកែដល់ម្លេះមកពីអ្នកស្រុកមានជំនឿខ្លាំងពេកលុះចំណេរជេរកាលខាងក្រោយមកអ្នកស្រុកចេះធម៌វិន័យត្រឹមត្រូវទៅក៏លែងសូវជឿការខ្លាំងពូកែរបស់អ្នកតាក៏ថយទៅជាលំដាប់ដែរមកនៅត្រឹមតែការបួងសួងសុំទឹកភ្លៀងនិងសុំឲ្យបានបាត់ជំងឺបន្តិចបន្តួចតែប៉ុណ្ណោះ